គណនាតិខ្ញុំបកណ្ណានាងខ្ញុំសូមលេកម្បងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដែលជារតនដកអំដំម្ដំប្រសាគុណពុះលឺលោងតុបស្មារតជីវិតនៃខ្ញុំបកណ្ណាស័ព្ស្កានទីគណាសូមអភិវឌ្ឍន៍បន្តកាយថ្វាយបង្គំចំពោះប្រសង្គគ្រប់ឋានានុក្រមទាំងអស់ដែលមានសម្ដេចប្រសង្គរាជជាអធិបតីភាព សម្ដេចប្រសង្ខនិយុនិយុរងព្រមដោយប្រធិរាណុធិរៈគ្រប់ឋានានុក្រមទាំងអស់នៅក្នុងដែនកម្ពុជារដ្ឋដោយសេចក្ដីគ្រប់កើតក្រែងកាលាទៀនថ្ងៃនេះខ្ញុំបកណ្ណានាងខ្ញុំធ្វើការសាកល្បងនិងគ្រប់ប្រតិបត្តិបរិស័ទផងដែរកណាអាចដោយថាខ្ញុំបកណ្ណានាងខ្ញុំមិនអាចវិលទៅកាន់ទឹកដីស៊ីមរៀបវិញណាទៀន ជាដោយខ្ញុំបកកម្មានាងខ្ញុំនឹងធ្វើដំណើរមករីតិណីភ្នំពេញនឹងគឺចាក់ថ្នាំការពារជំងឺកូវីដនឹងគឺដកជំរុញដកទី3នៅរីតិណីភ្នំពេញមកបានប្រហែលជា2ថ្ងៃប៉ុណ្ណោះក៏ផ្ទុះខ្លាំងនៃការកើតជំងឺកូវីដឆ្លងច្រើននៅក្រុងសៀមរាបនឹងតែម្ដងហើយធ្វើឲ្យខ្ញុំបកកម្មានាងខ្ញុំមានការអាក់ខានហើយមានតរៈគឺ រឿងថ្មីនឹងទៀតទីនកណាត្រូវភីបាលថ្មីនឹងផងហើយឆ្លៀតឱកាសនេះគឺថ្ងៃនេះគឺជាថ្ងៃអបអរសត្វសិលថ្ងៃ15កើតខែផុតត្របតផងដែរហើយខ្ញុំបកកណារនាងខ្ញុំក៏ធ្វើការសាក់លបងខ្លួនឯងនៅក្នុងទីលំនៅឋានរបស់កូនណាទីននៅរាជធានីភ្នំពេញនេះហើយដើម្បី បូជាធម្មទានបន្តិចបន្តួចសាកល្បងប៉ុន្មាននីតិប៉ុណោះហើយដើម្បីជាចំណាយនិចបុណកុសលនៃថ្ងៃ15កើតខែផល្ទបុត្រនេះហើយយើងស្្អែកប្រពេញនីជាតិរបស់យើងគឺកាន់បិណ្ឌណាទៀនដូច្នេះខ្ញុំបកណាននេះខ្ញុំចង់វេកញေးពីរឿងកាន់បិណ្ឌសម័យពុទ្ធកាលនិងកាន់បិណ្ឌនៅប្រទេសខ្មែរយើងមានការផ្សេងគ្នាយ៉ាងណាយើងនឹងបានជ្រាបទាំងអស់គ្នាណាទៀនចា៎ ថ្ងៃត្រូវនឹងថ្ងៃ21កញ្ញាក្នុងគ្រិសសករាជ2021តែនៅក្នុងពុទ្ធសករាជ2565ត្រូវនឹងថ្ងៃច័ន្ទទៀតផងដើមខែណាទៀតចាខ្ញុំបកកំណានៀងខ្ញុំចង់ជំរាបថាអ្នកប្រាជ្ញពុទ្ធសាសនាខ្មែរយើងខ្លះយល់ថាបនកាន់បិណ្ឌនិងបនខ្ជុំបិណ្ឌជារបស់ខ្មែរនេះមានប្រភពចេញអំពី គម្ពីរប្រពុទ្ធសាសនាក្នុងគម្ពីរធម្មបតនៅក្នុងបែបវត្ថុនឹងគឺលើកច្បិតតែបន្តិចតិចទីនកលែងនឹងចាក្រွန်តែអ្នកប្រាជ្ញផ្លែយើងយកមកឆ្នៃប្រឌិតសម្រួលហើយក្នុងកាលនោះគឺរជ្ជកាលព្រះបាទអង្គឌួងអឲ្យបានជាទំនៀមតម្លត់ជាប់តទំនៀមប្រទេសផ្លែយើងនឹងមកគឺគ្រប់ប្រពៃនេះណាទីន មិនសសារអ្នកប្រាជ្ញបណ្ឌិតនៃក្នុងប្រទេសកម្ពុជាយើងឲ្យមានការដាក់បិណ្ឌអនុក្រឹតដល់បពុក្រញាតរបស់ខ្លួននឹងគឺចិត្តយករឿងប្រែតនឹងមកអញ្ចឹងណាទៀនឲ្យខ្ញុំបកកំណានេះខ្ញុំឋានល្អអ្នកប្រាជ្ញខ្មែរយើងអញ្ចឹងណាទៀនឲ្យក៏មានការសង្ស័យក្នុងប្រវត្តិសាសនាយើងថាប្រទេសគេនានាអត់មានមានតែប្រទេសយើងថាប្រទេសយើងល្អ ព្រ the ោ Sunday, ះអ្នកប្រាជ្ញប្រទេសខ្មែរយើងព្រះរាជាសម័យនោះលោកបានព្រះព្រះរាជាគ្រប់ប្រ Ã ងទាំងអស់តែងតែបានបោះនៅក្នុងព្រឹទ្ធសាសនាអញ្ចឹងណាទានចា៎ហេតុដូច្នេះហើយទើបឲ្យបង្កលក្ខណៈឲ្យប្រជាជនខ្មែរយើងនឹងបានធ្វើការបដិបត្តិកន្លះខែអញ្ចឹងទៅ100ខែផតបតគឺថ្ងៃស្អាតហ្នឹងហើយចា៎ចង់ឲ្យបានដល់15រោចខែផតត្របតនឹង គឺហាយថាភ្ជាប់ធម៌នឹងបញ្ចប់មានវិជ្ននំអនសោមតាមប្រពៃណីជាតិរបស់យើងនឹងដើម្បីមានការជប់ជុំបងប្អូនដែលឃ្លាតឆ្ងាយក៏មកជុំគ្នាមៀបតាមអីតាញាតិមិត្តបងប្អូនបានភ្ជាប់បុណ្យនឹងតែម្ដងតាមប្រពៃណីខ្មែរយើងបង្កលលក្ខណៈបែបនេះគឺការរួបរុំសន្តិគមនិករលឹករាប់អានដោយមេត្តាចិត្តចម្ពោះបងប្អូននៅទីចិត្តទីឆ្ងាយតែងវិលមកស្រុកកំណើតអញ្ចឹងណាលោកណា តែងវិលមកស្រុកកំណើតយើងហើយជួបជុំមេត្តាបិតាជាដូនជីតាឪពុកមេបងប្អូនទាំងអត់ឲ្យយើងបានជួបជុំគ្នាអញ្ចឹងណាទៀនចាឲ្យចឹងបានរាប់អានគ្នាទៅវត្តបានគោរពធ្វើមហូបថ្មីៗដោយដៃខ្លួនឯងជូនមេត្តាបិតាឲ្យលើកស្រាក់ជូនគាត់ហើយចាស់ទុំនឹងក៏ទៅអត់រួចយើងនឹងទៅជំនួសឲ្យថ្វាយបង្គំជូនបොន់ម្ដងទៀតល្អអញ្ចឹង ឥឡូវយើងលើកយកអំពីសម័យពុទ្ធកាលវិញថាដាក់បិណ្ឌនៅសម័យពុទ្ធកាលហ្នឹងយ៉ាងម៉េចយើងនិយមថាដាក់បិណ្ឌឥឡូវយើងនិយាយភ្ជាប់នៅក្នុងភាសា៣ខែ៣ខែហ្នឹងបានន័យថាយើងបានទំនុកបំរងប្រសងហ្នឹងឯងអញ្ចឹងណាលោកណាបានទំនុកប្រទ្រុកបំរងចាប្រសងមានតេយ្យទាននឹងជាដើមបាយហ្នឹងគឺដុំបាយហ្នឹងហៅថាបិណ្ឌហ្នឹងឯងអញ្ចឹងណាទានចា ហើយມັນត្រឹមតែប៉ុណ្ណោះទេគឺយើងបានថ្លៃទៀនថ្លៃផ្ត់ມັນចាំបាច់តន្លះខែយើងធ្វើគ្រប់3ខែបើមានលັດតិភាពសម័យពុទ្ធកាលហ្នឹងគឺសំពពណ៌នាព្រះភិក្ខុព្រះសង្ឃឲ្យគង់នៅទីនេះហើយខ្ញុំកណ្ណាសំពពណ៌នាគ្រប់3ខែដល់3អឺបានប្រកេននៅចាចង្ហាន់បណ្ឌបាទហ្នឹងឯងថាចង្ហាន់បណ្ឌបាទហ្នឹងបានន័យថាដំបាយហ្នឹងណាទៀនចាដំបាយដែលយើង អឺថាដាក់បិណ្ឌនឹងបិណ្ឌនឹងគឺដំบายនឹងហើយថាបិណ្ឌអបាលសូមព្រះអង្គទទួលផាត់ខ្ញុំបកណ្ណាមនឹងថ្វាយផាត់ចាអញ្ចឹងទៅគ្រប់៣ខែដល់ចេញកសាទៅប្រសងក៏និមន្តចេញពីនឹងទៅទៅជួបជុំថ្វាយបង្គំព្រះតមៀនប្រជានៅវត្តចេតបុណ្យអញ្ចឹងទៅនឹងសម័យពុទ្ធកាល៣ខែចំណាយយើងកន្លះខែអានឹងគ្រាន់មកវេញញ៉េជម្រាបចែកជូនសពរោះអញ្ចឹងទៅឲ្យបានដឹង អញ្ចឹងណាទីណាចាការនុងណាបើខ្ញុំបកណានលើកបន្តិចចាក្នុងសម័យឧបរវេលកសបៈបានពញ្ញុលអបាសតបានសកម្មទាំងឡាយឲ្យយល់ដឹងពីអានិសងនៃការកាន់ព្រះវសាវិញអាហ្នឹងចាក់ទុកថាយើងដាក់បិណ្ឌណាដូចយើងឥឡូវហ្នឹងកាន់វសាប្រសងគង់នៅពវត្តអញ្ចឹងយើងមិនហាយទៀនវសា មានចង្ហាន់វណ្ណជូនក្រៀមអីទីទីអង្គអីមិនចឹងតែទីចាសម័យនោះក៏អញ្ចឹងដូចគ្នាដែរប៉ុន្តែខ្មែរយើងច្បុះយកកន្លះខាចិនន័យសង្ខ័ណដើម្បីឲ្យកូនចៃអ្នកធ្វើការរិជ្ជការឆ្លៀតពេលថ្ងៃស្អីថ្ងៃអតិរនឹងបានអញ្ជើញទៅផ្ដាល់ផ្ដាល់ខ្លួនអញ្ចឹងណាទីជាទីជុំជុំរិច្រាយរាប់អានចាឥឡូវយើងមកសិក្សាដឹងអំពីថាប្រពុទ្ធជាអង្គម្ចាស់នឹង អព្រះអង្គអោយពិខុទាំងឡាយនឹងគង្គចាំនឹងដើម្បីក៏អោយនិមន្តបណ្ឌបាទខ្លាច់ជន់សន្ទូងសັບល្អិតនីនីភេភ្លៀងក្លាក់មានចំណល ேன் មានអីនឹងជាដើមហើយជន់សន្ទូងអ្នកស្រុកអ៊ីចឹងណាចានាំគ្នាឧបធម្មទៅទៅតាមសទ្ធាចានៅចង្ហាន់ចាអោយមានការជ្រះថ្លានិមន្តគង្គនៅក្នុងទីណាអវាសណាដែលយើងរៀបចំបំរុងអោយនឹងហើយយើងក៏រៀបចំ អត់តែណាទានគេកំណត់យកថ្ងៃដែលឆ្លងនឹង3ខែហ្នឹងតែម្ដងហ្នឹងសម័យពុទ្ធកាលហ្នឹងឯងបានថាចេញភាសាឲ្យហ្នឹងចောက်ដល់ខ្មែរយើងគេថាភ្ជុំធំហ្មងនឹងជប់ជុំថ្ងៃ15រោចហ្នឹងអញ្ចឹងអញ្ចឹងណាទានហើយម្យ៉ាងទៀតខ្ញុំបកណ្ណានាងខ្ញុំចង់ជម្រាបប្រាប់កន្លែងនេះគឺខ្មែរយើងត្រឡប់មកវិញ ចាអញ្ចឹងយើងវិញញេចដាច់ណាលោកណាវិញញេចដាច់ថាអឺបិណ្ឌបាតដាក់បិណ្ឌនៅសម័យពុទ្ធកาลមានគឺ3ខែក្នុងវសាហ្នឹងចាយើងហ្នឹងក៏ក្នុងទំនុកបំរុងប្រសង3ខែតាមទីវត្តអារាមនានាដែរប៉ុន្តែໃນថ្ងៃ15រោចហ្នឹងចានឹងបិណ្ឌមួយហ្នឹងមួយរោចរហូតដល់15រោចខែពុទ្ធបុណ្យហ្នឹងគឺការជੁੱជជុំដូចខ្ញុំកម្មានខ្ញុំបានជម្រាបចែកជូន ប៉ុន្តែខ្មែរយើងច្បិតយកកន្លែងនេះគឺកន្លែងតាក់ទងពីរឿងប្រែតពពុញាតខ្លះទៅកម្មទុក្ខតេទៅឲ្យมันដឹងថាទៅកម្មទីណាអញ្ចឹងលោកលើកអំពីពពុប្រែតដែលកំសក់អត់បွန်វិញដែលអ្នកมันបានធ្វើទៀនអ្នកมันបានរក្សាសិលប្រមាទអ្នកមានសិលសមណៈព្រៀមណាมันឲ្យឲ្យជេរទៀតអញ្ចឹងពុប្រែតគឺមានការអត់ឃ្លានខ្លាំងណាស់ចាហេតុដូចណេះឲ្យ បានជាក្នុងនោះគឺមានប្រែតចាមានប្រែតយ៉ាងម៉េចគឺក្នុងតំពីមានលឹងដល់បัญហាប ञ्च ថាប្រែតមាន5ពួកណាទៀនគឺ1ឧបតពជិវិគឺពួកប្រែតចិញ្ចឹមជីវិតដោយផ្ទុះឈាមចាទៀន2គឺខុបបបាសិកវណ្ណគឺបានន័យថាពួកប្រែតដែលមានទុក្ខវេទនាតែចា មានតែសក្តិស្រេចឃ្លានចិននិចនិងពិបាកណាប្រែតនឹងណាទានចា3និជាមតនហិកៈគឺពួកប្រែតដែលឆេះក្នុងភ្លើងចិននិច១០ចិននិចចឹងអភ័ព្វទៀតប្រែតនឹង4បរត្តោជីវតប្រែតនឹងមានសង្ឃឹមមិនត្រែតប្រែតពួកនឹងគឺមានសង្ឃឹមជាងគេមានបុណ្យជាងគេគឺពួកប្រែតដែលចិញ្ចឹមជីវិតដោយផលទានដែលគេឧទ្ទិស បណ្ដាពួកប្រែត4នេះគឺមានតែប្រែតទី4ទេដែលគេឧទ្ទិសជូនឲ្យអាចទៅទួយយកបានដោយជាពួកប្រែតជាញាតិប្របាទពំវិសាលជាដើមពួកប្រែតដែលមកទទួលផលបានប្រែតប្រកបដៃអង្គ3អានឹងយើងសិក្សាអញ្ចឹងទៅយើងសង្វេកណាដើម្បីអ្នកមានជីវិតរស់នៅក៏មានសក្តីប្រមាណណាលោកណា ចាខំធ្វើទៀនចាធ្វើទៀនឲ្យសັບ डेरिवेशन បានប្រមាណគឺនៅតែបានបុណ្យអត្តភិបចុះតម្រាំតែមនុស្សឲ្យអ្នកមានសិលអ្នកទម្លុះឈៀនចាឲ្យអ្នកបង្អោនទៅកាន់ព្រះនិព្វានជាសាវៈនៃព្រះតមៀនប្រ탸ព្រះសង្ឃជាខ្សែបុណ្យបណ្ណាទៅអញ្ចឹងកុំឲ្យទៅជាប្រែតសូមឲ្យយើងគ្រប់គ្នាទី1គឺខ្វះការយល់ដឹងក្នុងការស្ដាប់នៅព្រះធម៌អញ្ចឹងមានសេចក្តីកំណាញ់ក្រឲ្យប្រមាទទៀត នឹងទៅជាប្រែតពួក3ខាងលើហើយទៀនចាដល់លជាដល់លអី ཅ ឹងទៀតឆេះរហូត ཅ ឹងទៅមួយទៀតអត់បានទទួលអីក្រៅពីខ្ទុះនឹងឈាមប៉ុណ្ណោះទេប្រែតពួកមួយនឹងចាដល់លពេលនៅក្នុងអឺយើងបានទទួលញាតសំដានផៃពងយើងយើងដឹងហើយណាទៀនគឺពពុះប្រែតដែលអាចទទួលបានគឺទី1ញាតសំដានដែលបានអុទ្ទិសឲ្យយើងកុំភ្លេចនឹងការអុទ្ទិសពីដំកល់ចម្ពោះមុខសង បីប្រែតបានអនុមោទនីអញ្ចឹងបរតត្តោជីវតប្រែតនឹងពួកនឹងគឺបានប៉ុនបានប៉ុនដោយសារប៉ុនតឹសឲ្យដោយជាពួកញាតប្របាទពំវិសាលពួកប្រែតដែលទទួលផលបានគឺបានអញ្ចឹងអញ្ចឹងខ្ញុំបកណាននាងខ្ញុំក៏សូមលើកប៉ុណ្្នឹងឲ្យដើម្បីឲ្យសັບរស់លោកជ្រាបប៉ុណ្្នឹងនេតិដើម្បី satisf លបងនៅក្នុងទីលំនៅឋានកូនចៅឲ្យខ្ញុំបកណាននាងខ្ញុំមិនតួនអាចទៅ សិមរៀបវិញទេហើយស្ថានីយពកវជុខ្ញុំបកកណាននេះខ្ញុំនឹងជួយយាមផ្សាយបន្តតតតដោយយើងរៀបចំអ៊ីនធឺណិតអឺឲ្យបានតម្លើងខ្ពស់កូនចៃលោករៀបចំឲ្យនឹងគឺថាលោកតម្លើងឲ្យខ្ពស់ចំណាយលុយច្រើនកលៃលំនៅឋានកូនចៃនឹងឲ្យចាំមើលទៅមុខទៀតនៅថ្ងៃអឺប្រហោះសកស្ាយអាទិត្យថ្ងៃសុក្រ សៅអតិតខ្ញុំបកកម្មណានខ្ញុំនឹងស້າງរបបម្ដងទៀតឥឡូវគណៈពិននេះខ្ញុំបកកម្មណានខ្ញុំអសំខាន់តៃអភ័យទោសដែលខ្ញុំបកកម្មណានខ្ញុំគឺផ្សាយអញ្ចឹងប្រើមធ្យោបាយខ្លួនឯងទៅទីនចាឲ្យមិនដឹងថាបានល្អឬប៉ិនណាទេហើយសូមអធិស្ឋានសូមឲ្យពជាពុតក្រុមហ៊ុនទាំងអស់នៅក្នុងថ្ងៃស្អែកបិណ្ឌមួយយើងធ្វើតាមមធ្យោបាយដែលយើងធ្វើអ្នករេធនីមិនអីទេណាតែដ ਾਇ ឡាយគឺពុតក្រុមហ៊ុនបិសឹមរៀបត្រូវប្រុងប្រយ័ត្ន ផ្សាយប្រាក់ក៏បានណាលោកណាហើយប្រយ័ត្នយើងអាចពាក់ស្រោមដៃខ្លះក៏បានដែរបើមិនដូច្នេះយើងអាចបានណាទេណាយើងផ្សាយតាមវិជីវចៈតាមវត្តទៅក៏យើងធ្វើបានដូចគ្នាទីកន្លែងមួយគ្របក្រងកន្លែងមួយទីវត្តមួយគ្របក្រងវត្តមួយគ្របក្រងឲ្យបានទាំងអស់គ្នាអកលលៀងដៃញឹកញាប់ជំនិចយើងមិនអាចថារាប់ប្រមាណដងទេគុំប្រហែសជាងក្នុងគណៈពេលនេះដោយទេជិះនុភភនៃធម៌បន្ត បំលទៀនបន្តិចនេះខ្ញុំបកកណាខ្ញុំសូមថ្វាយប្រគេនជូនដល់ប្រជាពុទ្ធបរិស័ទទាំងអស់សូមឲ្យបាននូវសេចក្តីសុខមានបញ្ញាចិញ្ចាចទុកក្នុងគណៈពិនីនេះខ្ញុំបកកណានាងខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលាចា៎